គុណចាពីរស់ណាស់លោកអើយលោកអូយចាពីរស់ណាញៀមញាក់គេងខ្លះនៅញាក់គេញាក់ហើយបាទញាក់ឲ្យស្វាងតែម្ដងចិត្តចាប់ហ្មងបាទស្ដាប់សំឡេងនឹងហើយគេថាចង់តែឲ្យមកគ្រួសារខ្មែរឲ្យញឹកចាអរគុណបងមែនតាអរគុណណា